យើងដឹងសុធីទាំងឡាំក៏គាត់ជឿតែក៏គាត់ឡាំគាត់ល្អជាងសម្បត្តិដែរបច្ចេកទេសកលអាវុធវាយឆ្ងាយការបិទកាយគឺគាត់ល្អជាងសម្បត្តិច្រើនបាទសម្បត្តិគាត់ធន់បុកទៅធ្ងន់ដៃបាទហើយអាវុធសុធីក៏មិនស្រាលដែរបាទ អមាស បាទ បាទគូកបីព្រៃហើយនឹងសុធីមើលទៅគូនឹងមិនដែរបងបងតាមបងគិតណា គូនឹងបើសម្រាប់ខ្ញុំម្នាក់ម្យ៉ាងបើយើងនិយាយពីបើយើងនិយាយពីក្បាច់គុណគឺសុធីហើយបាទតែហើយកម្លាំងក៏ខ្ញុំជឿថាសុធីមិនចាញ់សម្បត្តិទេកម្លាំងសុធីគាត់ហាត់ដូចគ្នាតែគាត់ថាសុធីមានពីរយ៉ាងមានមានបើឈ្នះបើចង់ឈ្នះសម្បត្តិវាយច្រើនជាងការពារបាទព្រោះសុធីគាត់ក្បាច់គុណលើហើយអញ្ចឹងវាយច្រើនជាងការពារតែបើអ្វីដែលគាត់អ្វីដែលខ្ញុំខ្លាចគឺការពារច្រើនជាងវាយតែការពារច្រើនជាងវាយសម្បត្តិក៏មានឱកាសវាយច្រើនបាទអញ្ចឹងវាយច្រើនសុធីការពារច្រើនគឺអាចចាញ់សម្បត្តិ អត់ទៅសម្បត្តិ បាទតែបើសុធីវាយច្រើនជាងការពារគឺអាចឈ្នះសម្បត្តិ បាទតែគូនឹងបងមើលទៅភាគរយកីឡាកររូណាដែរបង ភាគរយបើនិយាយពី តាម idol ក្នុងកៅចិត្តអើកៅចិត្ត idol ក្នុងកៅចិត្តតែពិតស្រឡាញ់ដូចគ្នាទេគាត់ថាវាគាត់គុំខុសគ្នាតែបើបើគេថា50 50តែបើឲ្យរើសរើសសុធី សុធីបាទមូលហេតុ មូលហេតុសុធីមានក្បាច់គុណច្រើនជាងសម្បត្តិបាទអាហ្នឹងអាស្រ័យនៅលើគាត់ដែរដូចខ្ញុំនិយាយមកចឹងតើការពារច្រើនជាងវាយឬវាយច្រើនជាងការពារចឹងណា ការពារ ដោយសារយើងដឹងសុធីទាំងឡាំក៏គាត់ជឿតែក៏គាត់ឡាំគាត់ល្អជាងសម្បត្តិដែរបច្ចេកទេសកលអាវុធវាយឆ្ងាយការបិទកាយគឺគាត់ល្អជាងសម្បត្តិច្រើនបាទសម្បត្តិគាត់ធន់បុកទៅធ្ងន់ដៃបាទហើយអាវុធសុធីក៏មិនស្រាលដែរបាទថាអ្វីមកមើលទៅបងធ្លាប់ប៉ះហើយកីឡាករពីររូបហ្នឹង អត់ដែរ អត់ដែរទេ បាទអត់ដែរគាត់ថានេះអ្វីដែលយើងមើលឃើញទាំងអស់គ្នាអញ្ចឹងណាហើយសុធាគាត់5ទឹកក៏គាត់អូខេដែរកម្លាំងគាត់គាត់ថានៅអាស្រ័យនៅលើគាត់តែវាយច្រើនជាងការពារឬការពារច្រើនជាងវាយបាទ នេះ តែថានេះអានេះយើងនិយាយស្រឡាញ់ភាសាស្រឡាញ់ភាសាក្បាច់គុណដោយសារយើងឃើញគាត់គ្រប់គ្រឿងជាងសម្បត្តិអញ្ចឹងណា បាទបាទនេះតែ តែអ្នកគ្រប់គ្រឿងចាញ់សម្បត្តិច្រើនហើយបាទអាហ្នឹងវាអញ្ចឹង។